សូមព្រះជាម្ចាស់សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលដែលបានប្រទានលុយមកផែនដីនេះឲ្យទូបង្គំទាំងអស់គ្នាចាយទូបង្គំសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបុត្រាព្រះអង្គអាមែនយាយអត់មានបាត់ម៉ាត់សុទ្ធអាមែនបានថាតាមហ្នឹងខ្ញុំថាតាមហ្នឹងឥឡូវនៅចាំដែរថាតាមហ្នឹងមិនគាត់ថាតាមយើងលុយចាយមិនបបាណីមិនថាមានអីមិនចាស់ថាហូណែអូតាជួយជួយជន់បែកពងអានោះឡាអរគុណស្ដាយមើលមើលហ្នឹងទេមកឃើញបញ្ចុលហើយចាំមកបៃអត់មកយកលុយហែគាត់ហ្នឹងហ្នឹងខ្លាចចាស់ណាស់ខ្លាចចាស់ណាស់ក្បាលសាមណែអឺលឿនចាំមើលមូមកលឿនហ្នឹងមកលឿនមកកាំងយំទៀតយំមិនអីលោកគ្រូមិនចាយអរគុណព្រះជាម្ចាស់ក្នុងព្រះយេស៊ូវអាមែន